ស្លឹកឈើបន្តធ្លាក់ចុះពីដើមដោយចំណោខ្យល់នាវេលាពេលព្រឹកគណៈពពុមេអំបៅនិងកន្ទុំរុយដែលកំពុងតែមកក្រេបទឹកហ្វនហ្វើមពីទងស្មៅដែលមាននៅតាមសួនរបស់លោកប្រាក់ភឿនក្រោយតែពីសាយ័នគេដើរទៅក៏ធ្វើឲ្យពពុសត្វទាំងនោះវាផ្អើលហើរដោយភ័យខ្លាចសាយ័នគេដើរជាន់សាយ័នក្រោយតែពីមកដល់រោងលំហែខាងក្រោយហើយគេក៏បានពោលទៅកាន់វេហាដែលកំពុងអង្គុយរង់ចាំគេនោះសាយ័នជាកូនអ្នកធំមិនមានចិត្តចាំយូរទេគេមកដល់ក៏ស៊ូទៅវេហាថាវេហាតើនាងដែលកំពុងតែបោះសំរាមខាងមុខផ្ទះនោះជានរណាគ្នាស៊ូទៅជាតាគេប្រាប់ថាឲ្យគ្នាមកស៊ូឯងវេហាចាប់គិតក្នុងចិត្តថាទេសាយ័ននេះតិចថាជាប់ចិត្តនឹងភេលីទៅរកនិយាយយ៉ាងម៉េចទៅទើបល្អគិតមួយសន្ទុះគេក៏តបនឹងសាយ័នថាទេសាយ័នឯងយ៉ាងម៉េចហ្នឹងឯងមកផឹកស្រារំសាយទុកជាមួយគ្នាឬមកដើម្បីតែមើលអ្នកបំរើក្នុងផ្ទះគ្នាសាយ័នភ្ញាក់ផ្អើលរួចតបថាថាម៉េចនាងជាអ្នកបំរើហើយឯងយកមកពីណាព្រិចនាងស្អាតម្ល៉េះនេះបើប្រាប់គ្នាថាជាគូដណ្ដឹងរបស់ឯងក៏គ្នាជឿដែរគ្នានេះណាជីងចូលរាជធានីច្រើនដងជួបមន្ត្រីក៏ច្រើនថ្នាក់មិនធ្លាប់បានជួបនារីណាស្អាតដូចនាងទេណែបើថានាងជាអ្នកបំរើទេគ្នាសុំយកទៅធ្វើការផ្ទះគ្នាបានទេផ្ទះឯងមានខ្ញុំបំរើច្រើនទៅហើយវេហាក៏ចាប់អារម្មណ៍ថាពិបាកចិត្តណាស់ក្រោយតែពីឮសាយ័នគេពោលបែបនេះមិនដឹងថានេះជាការប្រច័ណ្ឌឬយ៉ាងណាតែគេពិតមិនចង់ឲ្យនរណាមើលភេលីប្រកបដោយក្រសែភ្នែកដូចនេះឡើយហើយពេលនេះគេគឺស្គាល់ហើយអារម្មណ៍ដែលខ្លាចបាត់បង់នរណាម្នាក់វេហាក៏តបថាទេមិនបានទេសាយ័ននេះគឺជាក្មួយស្រីរបស់ពុកគ្នាគាត់យកមកធ្វើការជាមួយទេគ្នាអាកាត់មិនបានឡើយសាយ័នក៏សើចហើយនិយាយថាឯងមិនប្រាប់គ្នាតាំងពីដំបូងវើយបើជាក្មួយរបស់លោកពូគឺស្រួលហើយគ្នាណាមិនមែនគិតត្រឹមតែយកនាងធ្វើជាអ្នកបំរើទេវើយឯងគ្រាន់តែឃើញក្រសែភ្នែកនាងដំបូងឯងហាក់មាននិស្ស័យបាត់ទៅហើយវេហាចាប់បារម្ភកាន់តែខ្លាំងហើយគេក៏ចាប់សំដីខ្លាំងទៅសាយ័នថាអ្នកសាយ័នឯងចេះស្ដាប់គ្នាទេគ្នាថាមិនបានគឺមិនបានហើយសាយ័នបើកភ្នែកធំធំមើលទៅវេហាព្រោះរឹកពីគេពេលនេះដូចជាខឹងខ្លាំងណាស់វេហាមិនធ្លាប់សោះខឹងច្រឡោតដាក់គេបែបនេះសាយ័នក៏ពោលថាឯងយ៉ាងម៉េចនឹងវេហាគ្រាន់តែខ្ញុំបំរើសោះម្ដេចឯងសំដីធំដាក់គ្នាអញ្ចឹងជាតានាងក៏មកដល់ហើយពោលទៅថាភីលីជាបំរើផ្ទាល់ខ្លួនខ្ញុំមិនឲ្យនាងទៅណាទេបើទោះជាបងសាយ័នទៅនិយាយជាមួយពុកក៏ដោយក៏ខ្ញុំមិនព្រមដែរខ្ញុំស្រឡាញ់នាងដូចបងប្អូនខ្ញុំអញ្ចឹងវេហាគេត្រេកអរណាស់ម្ដេចពីដំបូងគេមិននឹកគិតដល់ប្អូនស្រីរបស់គេត្បិតថាសាយ័នគេនិយាយមិនដែលឈ្នះជាតាប្អូនស្រីគេទេ
បើទោះជាពុកក៏មិនអាចបង្ខំនាងបានដែរវេហាក៏តបភ្លាមថាឯងសុំទោសសយ័នដោយសារតែនាងជាមនុស្សរបស់ប្អូនស្រីគ្នាទើបគ្នាថាមិនបានដូចនេះសយ័នក៏តបថាអេតាមពិតវេហាដែលល្បីថាមិនចេះខ្លាចនរណានោះតាមពិតខ្លាចប្អូនស្រីដូចនេះសោះវេហាក៏ខ្សឹបតបថាចុះឯងមិនខ្លាចប្អូនស្រីយ៉ាងទេសយ័នក៏មើលទៅមុខរបស់ជាតាដែលនាងកំពុងតែឈរសម្លក់មុខគេហើយគេក៏តបថាការជាងម៉ែយើងទៅទៀតវើយហើយពួកគេក៏ហើយសយ័នក៏ប្រាប់ទៅជាតាថាមិនអីទេបងមិនដណ្ដើមនឹងជាតាទេតែចាប់ពីថ្ងៃនឹងទៅបងត្រូវមកលេងជាតាញឹកញាប់បន្តិចហើយវេហាក៏បានធូរចិត្តបន្តិចអរគុណប្អូនស្រីសំណប់ហើយជួយចិត្តបងប្រុសបើមិនមាននាងមកនោះប្រហែលកើតចំនួនជាមួយសយ័នមិនខានឡើយហើយពួកគេក៏នាំគ្នាផឹកស៊ីតែមិនអីសយ័ននោះចេះតែហ្វូអំពីភាលីគេមិនទាន់ស្គាល់ឈ្មោះនាងនៅឡើយទេដោយសារតែសយ័នហ្វូនាំច្រើនពេកវេហាក៏បានប្រាប់អំពីឈ្មោះរបស់នាងទៅសយ័នសយ័នក៏ពោលថាកុំថាឡើយរូបសម្បត្តិបើសំបីតែឈ្មោះនាងនោះក៏ពីរោះស្លូតបូតណាដែរថ្លៃថ្នូរខ្លាំងណាស់ពិតជាកម្របានឃើញនារីបែបនេះណាស់វេហាក៏បានដើរទៅប្រាប់ប្អូនរបស់ខ្លួនថាជាតាប្អូនជួយបងម្ដងណាហៅភាលីទៅបន្ទប់ប្អូនមួយថ្ងៃសិនបានទេសាយ័ននេះគេគិតមិនល្អលើនាងទេជាតាក៏តបថាចុះបងគិតល្អចំពោះនាងទេបំណុលគេត្រូវសងដល់រដូវច្រូតកាត់តែបងបង្ខំនាងឲ្យមកធ្វើការដោះបំណុលទៅវិញវេហាក៏តបថាបងជួយរកការងារឲ្យនាងបានធ្វើម្តេចបងខ្លាចទៅជាមនុស្សមិនល្អជាតាក៏តបថាមិនល្អត្រង់បងប្រើវិធីគូឲ្យស្អប់ដើម្បីតែបានគេមកធ្វើការចិត្តបងវេហាក៏តបថាជាតាប្អូនអូនថាបងយ៉ាងម៉េចក៏បានដែរតែបងសុំចិត្តប្អូនជួយបងមួយគ្រាមកបងប្រាប់ឯងត្រង់ចុះបងគឺប្រហែលជាស្រឡាញ់ភាលីហើយដំបូងបងមិនអញ្ចឹងទេគិតត្រឹមយកនាងមកគួយគុណនិងក្រន់ចង់ឈ្នះអារដ្ឋាននោះទេបងឃើញវាការពារនាងពេកតែពេលនេះបងយល់អារម្មណ៍បងច្បាស់ហើយបងគឺពិបាកចិត្តណាស់ក្រោយតែពីលឺសយ័នគេនិយាយបែបនេះប្អូនជួយបងផងណាជាតាក៏តបថាបានខ្ញុំជួយបងតែបងមានអ្វីជាសគុណវេហាក៏តបថាឲ្យតែឯងជួយបងម្ដងនេះឯងចង់បានអីក៏បងព្រមដែរជាតាញញឹមហើយតបថាបងប្រុសខ្ញុំមានស្នេហាហើយចាំមើលខ្ញុំប្រាប់ពុកទៅបងឯងទៅវិញទៅកុំបារម្ភរឿងបងសាយ័នឲ្យសោះវេហាដែលធ្លាប់ជាមនុស្សកាចមិនខ្លាចនរណាតែពេលនេះគេប្រែទឹកមុខផិតផ័យខ្លាចបាត់បង់នារីដែលខ្លួនស្រឡាញ់ជាតាក៏បានដើរទៅប្រាប់មីងភាថាមីងភាថ្ងៃនេះរកនរណាម្នាក់មកជំនួសភាលីសិនចុះថ្ងៃនេះខ្ញុំចង់និយាយលេងជាមួយនាងតែពីរនាក់ប៉ុណ្ណោះរួចហើយនាងក៏បានទៅហៅភាលីឲ្យមកនិយាយគ្នាលេង
នៅក្នុងបន្ទប់ដែលលម្អទៅដោយគ្រឿងសង្ហារឹមដ៏ប្រណិតភីលីគឺពិតជាប្លែកអារម្មណ៍ណាស់នាងហាក់ភ័យផងអីផងមិនដឹងយ៉ាងម៉េចទេម្តេចជាសុកសុកជាតាគេនាំនាងមកបែបនេះចំណែកអេរដ្ឋាក្រោយតែពីឃើញជាតានាំភីលីឡើងផ្ទះដូចនេះគេក៏មានការបារម្ភណាស់ដែរតែមិនអីទេគេជឿថាជាតាមិនធ្វើអ្វីនាងទេហើយគេផ្ដោតមើលតែវិហាម្នាក់គត់លុះតែឡើងដល់ហើយជាតាក៏បាននិយាយទៅកាន់ភីលីថាភីលីនាងបានឃើញបងប្រុសដែលចុះពីលើផ្ទះមុននេះទេភីលីក៏តបថាចាខ្ញុំឃើញតែគាត់នឹងមែនទេឈ្មោះថាសៃយ៉នតែបងវិហានិយាយព្រឹកមិញនេះជាតាក៏តបថាភីលីឆ្លាតណាស់បងវិហានិយាយតែម្ដងសោះក៏ចាំទៅហើយតើភីលីដឹងទេបងសៃយ៉ននោះគឺពេញចិត្តនឹងភីលីហើយចង់នាំភីលីទៅធ្វើការនៅផ្ទះរបស់គាត់ភីលីក៏តបភាមថាអត់ទេអ្នកនាងត្បិតថាខ្ញុំមកធ្វើការផ្ទះអ្នកនាងក៏ដោយសារតែចង់ដោះបំណុលដែលឪពុកម្ដាយខ្ញុំជំពាក់លោកពូតែប៉ុណ្ណោះខ្ញុំមិនមានបំណងទៅធ្វើការនៅទីណាទៀតឡើយជាតាក៏តបថាភីលីកំភៃបងប្រុសខ្ញុំដាច់ខាតគឺមិនឲ្យភីលីទៅទេតើភីលីមានឃើញអំពីទឹកចិត្តបងប្រុសខ្ញុំខ្លះទេភីលីក៏តបថាខ្ញុំពិបាកស្មានចិត្តរបស់បងវេហាណាគាត់ម្ដងក្តៅម្ដងត្រជាក់ខ្ញុំមិនដឹងថាគាត់មានបំណងអ្វីឲ្យប្រកបទេជាតាក៏សើចហើយនាងក៏តបថាបងប្រុសខ្ញុំនេះបើសុំបីតែខ្ញុំកើតចេញពីផ្ទៃតែមួយជាមួយគ្នាក៏មិនយល់ពីគាត់ច្បាស់ដែរតើភីលីដឹងទេដោយសារតែបងវេហាមិនចង់ឲ្យសៃយ័នឃើញភីលីទើបគាត់មកអង្វរខ្ញុំឲ្យនាំនាងមកសង្ងំក្នុងបន្ទប់ដូចនេះហើយពួកគាត់គឺបំរុងតែតោះសំដីគ្នាផងបងសៃយ័ននោះមិនដឹងជាមនុស្សស្អីទេគ្រាន់តែឃើញនាងភ្លាមក៏ចង់បានផ្លែតភីលីក៏តបថាខ្ញុំនាំទុកដល់បងវេហាហើយប្រសិនបើខ្ញុំអាចសុំត្រឡប់ទៅផ្ទះវិញដើម្បីជួយពុកម៉ែរកប្រាក់យកមកសងលោកពូវិញតើអ្នកនាងគិតយ៉ាងណាដែរជាតាក៏តបថាខ្ញុំក៏គិតបែបនេះដែរព្រោះបើនាងនៅផ្ទះខ្ញុំបងសៃយ៉ននឹងមករកនាងដដែលនឹងគិតយ៉ាងណាក៏មិនផុតដែរតែបើគាត់រកផ្ទះភីលីឃើញក៏រត់ទៅគ្រូថ្នាក់ដូចគ្នាព្រោះបងសៃយ៉នមានអំណាចខ្លាំងណាស់បើសំបីតែបងវេហាក៏នៅតែមានការធ្ងន់ចិត្តចំពោះគាត់ភីលីក៏តបថាសម្រាប់ខ្ញុំគឺបណ្ដោយតាមប្រេងវាសនាខ្ញុំគ្រាន់តែមិនចង់ឲ្យបងវេហាមានរឿងជាមួយបងសៃយ៉នជាតាក៏តបថាខ្ញុំហ៊ាននិយាយថាបងវេហានឹងមិនព្រមនឹងនាងទេប្រសិនបើគាត់មិនគិតនាងសំខាន់ទេច្បាស់ជាគាត់យល់ព្រមនឹងបងសៃយ៉នទៅហើយភីលីតើនាងនៅតែមិនទាន់យល់បានថាបងវេហាគិតយ៉ាងណាទៀតចំពោះនាងត្រូវឬអត់ភីលីក៏តបថាខ្ញុំដឹងអ្នកនាងហើយខ្ញុំដឹងទៀតថាมันអាចទៅរួចទើបខ្ញុំធ្វើមិនដឹងយ៉ាងច្រើនបងវេហាគាត់លេងសើចជាមួយខ្ញុំប៉ុណ្ណោះជាតា
នាងក៏ហាក់មិនហ៊ាននិយាយអ្វីទៀតទេត្បិតថានាងក៏មិនទាន់ដឹងច្បាស់ថាបងនាងគិតយ៉ាងណានោះឡើយហើយបើទោះជាបងប្រុសខ្លួនស្រឡាញ់ពាលីពិតប្រាកដមែនក៏នឹងមានរឿងច្រើនទៀតមិនខានព្រោះអីថាបងប្រុសខ្លួននេះត្រូវបានពុកនាងផ្គូផ្គងជាមួយនឹងកូនលោកមើលជំនិតព្រះរាជាគិតទៅភាលីនៅក្មេកគិតវែងឆ្ងាយមិនចេះជ្រួលជ្រើមដឹងក្តៅដឹងត្រជាក់ស្គាល់រាក់ស្គាល់ជ្រៅច្បាស់ណាស់ក្រឡេកទៅមើលវេហាឯនោះក៏ចេះតែជជែកគ្នាលេងជាមួយនឹងសៃយ័នគេពិសាស្រាផងអីផងម្នាក់ម្នាក់ស្រវឹងចង់ធ្លាក់ភ្នែកទៅហើយវេហាក៏ពោលថាណែសៃយ័នណាឯងស្រវឹងហើយវើយឈប់ផឹកទៅតែលោកពូឃើញឯងទៅផ្ទះក្នុងសភាពបែបនេះគាត់ច្បាស់ជាលេងឲ្យឯងមកទៀតហើយសៃយ័នក៏តបថាគ្នាឯណាផឹកប៉ុននឹងស្រវឹងនោះគ្រាន់តែទុនបន្តិចប៉ុណ្ណោះតែណាហើយយើងឈប់ផឹកក៏បានដែរតែឯងត្រូវកំដរគ្នានិយាយលេងឯងដូចមិនបានឃើញភាលីសោះតើឯងប្រើនាងឲ្យធ្វើអីបានជាមិនឃើញអញ្ចឹងមើលឯងសាក់ហៅនាងមកនិយាយលេងជាមួយគ្នាមើលឯងចង់និយាយជាមួយនាងណាជួបព្រឹកមិញមិនទាន់បាននិយាយគ្នាផងវេហាក៏តបថាយីគ្នាមិនដឹងទេស៊ូប្អូនស្រីគ្នាទៅសាយ័នក៏បានប្រើគេឲ្យទៅហៅជាតាត្បិតថាចង់សុំឲ្យភារលីមកអង្គុយនិយាយគ្នាលេងជាមួយគេលុះតែជាតាចុះមកសៃយ័នក៏បានពោលថាជាតាបើថាប្អូនមិនចូលចិត្តនិយាយជាមួយពូបងទេតើបងអាចសុំអ្នកបំរើប្អូនមកកំដរបងបានទេបងនិយាយតែពីអ្នកវេហាគឺថារយមត់ណាស់ជាតាក៏មើលទៅមុខបងប្រុសរបស់នាងវេហានោះក៏ចេះតែក្តាប់មាត់ក្តាប់កដាក់ជាតាហើយភ្លាមនោះនាងនិយាយថាបងសៃយ័នឯងនិយាយគ្នារឿងប្រុសចង់យកនាងមកធ្វើអីណែបងខ្ញុំប្រាប់បងណាបងប្រុសភាលីគឺកាច់ណាស់គាត់ចេះស្ទាត់យុទ្ធគុណប្រយុទ្ធចម្រុះតែបងហ៊ានប៉ះនាងប្រយ័ត្នមិនបានស្រួលខ្លួនវេហាក៏តបថាមែនហើយសៃយ័នរត់ថាដែលជាបងប្រុសរបស់នាងកាច់ណាស់វើយឯងកាជួបភាលីដំបូងនៅឯផ្សារគ្រាន់តែឲ្យប្រាក់នាងចាយបន្តិចនាងមិនព្រមយកហើយឯងនេះចេះតែបង្ខំឲ្យនាងយកក៏ស្រាប់តែគេមករុញគ្នាដួលតែម្ដងកងការពារគ្នាក៏មិនហ៊ានប្រយុទ្ធជាមួយនឹងរដ្ឋាដែរសៃយ័នក៏ស្រែកខ្លាំងថាយើអារដ្ឋាណាវើយអញជាកូនរបស់មេតបអញមិនខ្លាចនរណាទេសៃយ័ននិយាយដោយកំហឹងត្បិតមិនធ្លាប់មាននរណាគំរាមគេដូចនេះទេវេហាក៏ប្រាប់ថាស្ងប់អារម្មណ៍អាសំឡាញ់កុំឲ្យពុកគ្នាដឹងរឿងវើយជាតាក៏ហាក់ភ័យត្បិតជ្រុលមាត់និយាយដល់រឿងរបស់រដ្ឋាចំណែកឯវេហាក៏ហាក់ជ្រុលដំបងគិតថាពឹងពាក់សៃយ័នទៅប្រដៅរដ្ឋាតែបើគិតថយក្រោយវិញច្បាស់ណាស់ភាលីនឹងស្អប់គេកាន់តែខ្លាំងណាមួយហាក់មិនមានគុណធម៌ព្រោះថារដ្ឋានេះគេបានជួយប្អូនស្រីខ្លួនមិនទាន់នឹងបានអរគុណគេផងជាសំណាងដែរសៃយ័នក៏បានស្ងាត់ហើយអង្គុយចុះវិញវេហាក៏ពោលថាឯងមកលើកក្រោយចាំគ្នានាំឯងដើរមើលនារីៗស
ស្រុកភូមិគ្នាម្ដងភ្លាមនោះសាយ័នក៏តបថាគ្នាលេងចង់មើលហើយវាហាក៏តបថាចុះកូនលោកមឿនធំនោះយ៉ាងម៉េចហើយក្រែងឯងប្រាប់គ្នាថានាងនោះស្អាតណាស់មែនទេសាយ័នក៏តបថាអារឿងស្អាតគឺវាស្អាតហើយតែគ្នាមិនមានអារម្មណ៍ថានាងនោះនឹងអាចថ្នាក់ថ្នមគ្នាបានសោះខ្លាចតែយកមករករឿងគ្នារកពេលតែដកដង្ហើមគ្មានគ្នាប្រាថ្នាត្រឹមតែនារីសាមញ្ញម្នាក់ដែលយល់ចិត្តគ្នាអាចមើលថែគ្នាបានប៉ុណ្ណោះវេហាក៏តបថាតើជានារីណាទៅដែលមានវាសនាទទួលបានក្តីស្រឡាញ់ពីឯងសាយ័នក៏តបភ្លាមថានាងមិននៅឆ្ងាយទេតែខ្លាចតែឯងមិនព្រមវេហាឯងមិនចំបាច់លាក់គ្នាទេគ្នាដឹងថាឯងក៏មានចិត្តលើភាលីដែរបើក្រន់តែរឿងប៉ុណ្ណឹងគ្នាមើលចិត្តឯងមិនដឹងធ្វើម៉េចគ្នាអាចរាប់អានឯងបានមកដល់ថ្ងៃនេះវេហាគេភ្ញាក់ព្រឺតមិនគួរឲ្យជឿថាសាយ័នគេអាចមើលឃើញអំពីចិត្តរបស់គេសាយ័នក៏បន្តទៀតថាគ្នាចង់ឲ្យឯងប្រគួតជាមួយគ្នាដោយស្មើភាពមិនមែនលាក់បំបាំងទុកតែម្នាក់ឯងអញ្ចឹងទេតើឯងហ៊ានប្រគួតជាមួយគ្នាទេវេហាក៏តបថាគ្នាមិនចង់ប្រជែងជាមួយឯងទេតែគ្នាគឺមានអារម្មណ៍ថានាងគឺពិសេសណាស់ចំពោះគ្នាគ្នាធ្វើគ្រប់យ៉ាងដើម្បីតែបាននាងមកក្បែរខ្លួនសាយ័នក៏តបថាណ៎ហើយធ្វើម្ដេចគ្នាមកក្រោយគ្នាមិនដណ្ដើមឯងទេតែឯងត្រូវតែផ្ដល់សុភមង្គលឲ្យនាងណាបើឯងហ៊ានធ្វើឲ្យនាងឈឺចាប់ឯងច្បាស់ជាត្រូវរបស់គ្នាហើយជាតាក៏តបកាត់ថាអេនិយាយអីហ្នឹងគិតថាភាលីស្រឡាញ់បងទាំងពីរមែនទេគេសុភាពរៀបសារំទុំយ៉ាងហ្នឹងម្ដេចនឹងមកស្រឡាញ់ពួកបងមនុស្សកងកាញបែបនេះបើបងប្រុសខ្ញុំប្រហែលជាអាចខ្លះតែបើបងសាយ័នឯងកុំសង្ឃឹមនោះបងសុំតែជាមួយកូនលោកមន្តធំទេភ្លាមនោះសាយ័នក៏តបថាណែតិចថាបងដណ្ដឹងយកជាតាថាមិនត្រូវសំឡាញ់ក៏អាចខ្លាយជាបងថ្លៃបានដែរជាតាក៏តបថាចាជួយមិនបានទេមនុស្សចរិតដូចបងនោះវាហាក៏តបភ្លាមថាសាយ័នឯងមិនចង់ឮសាយ័ននិយាយបែបនេះទេនេះគឺប្អូនស្រីរបស់គ្នាគ្នាស្រឡាញ់ដោយកែវភ្នែកវើយសាយ័នក៏តបថាទេគ្នានិយាយលេងទេជាតាក៏ដូចជាប្អូនស្រីគ្នាដែរដូចជាល្ងាចហើយគ្នាក៏ហាក់ស្វាងឡើងវិញអញ្ចឹងទេគ្នាគិតលាទៅផ្ទះហើយលោកពូតណ្ណាហើយគ្នាទៅជម្រាបលាលោកពូសិននិយាយហើយសាយ័នក៏បានដើរទៅរកលោកពូប្រាក់ភឿនហើយក៏បានលាអ្នកទាំងអស់គ្នាត្រឡប់ទៅផ្ទះវិញទៅវេហាក៏បានជូនសាយ័នត្រឹមមុខរបងផ្ទះហើយសាយ័ននេះបានត្រឡប់ទៅវិញទាំងសោកស្ដាយជាទីបំផុតជាតាក៏បានហៅឲ្យភារីនាងចុះមកក្រោមវិញត្បិតថាសាយ័នគឺបានទៅផ្ទះហើយក្រោយតែពីចុះមកវេហាក៏បានទៅនិយាយជាមួយភារីថាភារីដឹងទេមុននេះបងភ័យណាស់បងខ្លាចតែសាយ័នគេពិតជាយកភារីទៅមែនទេភារីក៏តបថាអរគុណបងវេហាណាស់ខ្ញុំពិតជាមិនចង់ទៅណាទេប្រសិនបើត្រូវទៅកន្លែងផ្សេងមែន
ខ្ញុំនឹងសូមបងត្រឡប់ទៅផ្ទះវិញមិនខានវេហាក៏តបថាបងឯណាដាច់ចិត្តឲ្យភេលីទៅគេងងាយនោះបងសូមពុកទំរំតែបានភេលីមកធ្វើការទីនេះណាហើយយប់ហើយមានជាតិកំពុងតែចាំភេលីប្រញាប់ទៅផ្ទះវិញទៅភេលីក៏បានលាវេហានឹងជាតាហើយក៏បានដើរជីងទៅជាមួយមីងជាតិក្រោយតែជីងផុតពីរបងក៏បានឃើញរដ្ឋាជីងមកទទួលភេលីប្អូនស្រីរបស់គេដែលធ្វើឲ្យជាតាបានឃើញគេជាតាបំរុងតែទៅដើម្បីបានជួបនឹងរដ្ឋាតែរដ្ឋាមិនបានងាកមកមើលនាងទេហើយគេក៏បានដើរជីងទៅជាមួយភេលីដោយសើចសប្បាយរីករាយជាទីបំផុតបើមាននិស័យពិតគង់តែបានជួបគ្នាហើយជាតាក៏បានដើរចូលផ្ទះវិញទៅនៅតាមផ្លូវត្រឡប់មកផ្ទះរដ្ឋាគេក៏បាននិយាយជាមួយនឹងប្អូនខ្លួនថាភីលីបងឃើញថ្ងៃមិញនេះជាតានាំប្អូនឡើងទៅលើផ្ទះហើយមិនបានឃើញប្អូនចុះមកវិញទេបងប្រុងតែសម្រុកចូលទៅហើយព្រោះឃើញមុននោះវេហាគេនិយាយគ្នាជាមួយនឹងជាតាយូណាស់តែបងចាំមើលវេហាបើគេឡើងទៅលើផ្ទះបងច្បាស់ជាសម្រុកចូលទៅហើយភីលីក៏តបថាមិនអីទេបងព្រឹកមិញនេះសំឡាញ់បងវេហាមកលេងហើយគេចង់បានខ្ញុំទៅធ្វើការនៅផ្ទះរបស់គេទៅបងវេហាប្រាប់ឲ្យអ្នកនាងជាតានាំខ្ញុំទៅសង្ងំលើផ្ទះដើម្បីកុំឲ្យបងសាយ័ននោះឃើញខ្ញុំបន្តទៀតរដ្ឋាក៏តបថាអូអញ្ចឹងទេបងស្មានតែគេមានគម្រោងការអាក្រក់អ្វីមួយហើយចុះម្នាក់នឹងកូនចៅនរណាដែរទៅមើលទៅវេហាដូចគោរពគេណាស់ភីលីក៏តបថាឬអ្នកនាងជាតាថាគេនោះជាកូនរបស់លោកមេតមគេមានអំណាចណាស់បងវេហាក៏មិនហ៊ាននឹងគេដែររដ្ឋាក៏តបថាអញ្ចឹងតាបានគេនោះនិយាយឮឮណាស់ភីលីក៏បន្តថាបងរដ្ឋាខ្ញុំបារម្ភពីបងណាស់ពួកគេម្នាក់ម្នាក់គឺមានអំណាចខ្លាំងខ្ញុំខ្លាចតែប៉ះទង្គិចជាមួយនឹងបងទេរដ្ឋាក៏តបបងមិនខ្លាចពួកគេទេទោះជាកូនលោកមេតបក៏ដោយមីងជាតិក៏តបកាត់ថាក្មួយរដ្ឋាក្មួយស្ដាប់ក្មួយភីលីខ្លះទៅបើក្មួយមានរឿងក្មួយអាចយកឈ្នះពួកគេតែគ្រូសាក្មួយគឺពិតជាលំបាកហើយអំណាចគេអាចឲ្យយើងស្លាប់ត្រឹមមួយថ្ងៃបានណាក្មួយរដ្ឋាក៏តបថាបាទមីងក្មួយដឹងតែក៏មិនអាចឲ្យពួកគេធ្វើបាបប្អូនស្រីបានដែរភីលីក៏តបថានេះគឺជាភីលីជាប្អូនស្រីរបស់បងមិនងាយមាននរណាធ្វើបាបបានងាយៗឡើយជឿប្អូនណាបងរដ្ឋាក៏បានយកដៃអង្អែលក្បាលរបស់ភីលីហើយតបថាបងចេះប្រយ័ត្នហើយបងនេះដើរមុនឯងរឿងអីថាបងមិនដឹងទាំងបីនាក់ដើរបណ្ដើរនិយាយគ្នាលេងបណ្ដើរយ៉ាងសប្បាយចិត្តជាទីបំផុតលុះតែមកដល់ផ្ទះក៏បំបែកគ្នាទៅផ្ទះរៀងៗខ្លួនមកដល់ផ្ទះថ្ងៃនេះក៏មិនខុសពីម្សិលដែរពីរំប្អូនប្រុសរបស់គេក៏បានមកស៊ូបងស្រីខ្លាចតែបងគេនេះហត់នឿយភីលីក៏តបថាគេមិនហត់នឿយអ្វីទេថ្ងៃនេះមិនទាំងបានធ្វើអ្វីផងអ្នកមីងដែលជាម្ដាយក៏បានស៊ូថាយ៉ាងម៉េចអញ្ចឹងកូនព
ភេលីក៏តបមានគេចង់យកកូនទៅធ្វើការនៅផ្ទះគាត់ទៅបងវេហាមិនឲ្យកូនចុះទៅណាហឹមម៉ែស្អែកពាក់អាវម៉ែទៅធ្វើការវិញហើយពាក់អាវនេះទៅពិបាកណាស់ទាំងភ្នែកគេមើលមកកូនគឺពិតជាគូឲ្យខ្មាស់ខ្លួនណាស់អ្នកមីងក៏តបថាគេមិនធ្លាប់ឃើញកូនស្អាតទៅគេមើលដូចនេះត្រូវហើយកូនយើងធ្វើការផ្ទះគេស្លៀកពាក់ស្អាតពេកគឺមិនសមទេមកល្មមល្មមទៅគឺបានហើយនិយាយរួចហើយអ្នកទាំងអស់គ្នាក៏បានដើរចូលក្នុងផ្ទះហើយភាលីក៏បានទៅក្នុងផ្ទះដើម្បីយកសម្លៀកបំពាក់រួចក៏បន្តទៅងូតទឹកសម្អាតកាយមុននឹងមកពិសាបាយជាមួយនឹងគ្រូសាចង់ដឹងថាភាលីនិងវេហាគេបានជាគូនឹងគ្នាដែរឬទេសូមរងចាំសំដាប់ភាបញ្ចប់